Chau, trago con mano. Prang tu je. Pi nak dah pasal mambun ah. Okey. Hai mun. Hai bau mambun ai chong dak ni mun dak antar lên kat bae. Chiên phi rúng chút chút mà sơn bạch chè đầu dần hàn sơn bạch chè bạch trai anh bạch chè thằng nóng bạch trai anh cắt đau thằng vào chiên phi rúng chiên chiên tối chiên đồ lật dần hàn Thôi
បាញ់ចោលទៅមុខមើលចូលតែនឹងបែបាច់ជែកបងបាច់នឹងបាច់ជែកអត់កើតទេណាបាច់ទួតបាច់ទួតបានឡៃរំយកដុយតិចមកសុំយកអាដុយនេះហ្នឹងហើយកាហាលបាញ់ចេញមិនត្រូវទេដុយដុយអត់ដាក់អត់ទេរ៉ៃដាក់លោម្ដងមើលយ៉ាដាក់ច្រាស់នៅសឹងណាអាហ្នឹងជីថាអើយមិនដៀមទេអានេះត្រូវហើយអរេខសខៀវសក្រហមសខៀវសខៀវឯណាសក្រហមអឺអឺគេនិយមដល់នឹងលោត្រូវហើយបាទអានេះវិធីមបាក់ក្រាំងថា2500ខ្ញុំយក